ត្រកប្រតិះឃើញក្តាមអាចូអាចកំបាំងមួយដែលត្រូវបានគេຕົកចោលនៅតាមកណ្ដាលវាលស្រែបង្កឲ្យមានការផ្ទុះបាល់យ៉ាងខ្លាំងដល់ពលរដ្ឋបងប្អូនជាទីគ្រប់រອບអានពពាន់ជាមួយនឹងក្តាមអាចូពណ៌សលមួយដែលមានលក្ខណៈស្រស់ស្អាតត្រូវបានអ្នកស្រុកបានប្រតិះឃើញបង្កឲ្យមានការផ្ទុះបាល់យ៉ាងខ្លាំងរហូតដល់ហៅសមត្ថកិច្ចដើម្បីជួយមើលនិងពិនិត្យថាតើក្តាមអាចូនោះគឺជាក្តាមអាចូអ្វីយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ បានយើងទៅតាមការបញ្ជាបន្ទាប់ពីធ្វើការសិក្សាស្រាវជ្រាវហើយជាទៅដល់នីកាបើកពីនិតមើលគឺក្តាមមឈូនេះផងដែរគឺជាក្តាមមឈូអាចកំបានដែលត្រូវបានគេយកមកផ្ល long ចោលហើយរោគអ្នកផ្ល long មិនតាន់ឃើញនៅឡាយទេហើយមូលហេតុដែលយកមកផ្ល long នេះ ក៏កំពុងតែរកមុខអ្នកយកមក plong ក្នុងកណ្ដាមួយជូននេះនៅកលែងបែបនេះរហូតមកទົນនឹងពេលបច្ចុប្បន្នដោយជំណុចកម្មអីប្រិយមិត្តរបស់យើងរងចាំយើងសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត បងប្អូនជាទីគោរពរាប់អានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយគឺរឿងកណ្ដាលមឈូដែលសោកសៅឃើញនៅកណ្ដាលវាលស្រែធ្វើឲ្យប្រជាពលរដ្ឋអ្នកដែលបានឃើញមានការស្រឡាំងកាំងតែម្ដងនៅកណ្ដាលមឈូពណ៌សដ៏ស្រស់ស្អាតដែលដាក់នៅកណ្ដាលវាលស្រែនេះហើយអ្នកដែលបានឃើញហើយបានត្រឹមតែហួសចិត្តតែប៉ុណ្ណោះនឹងមិនហ៊ានប៉ះពាល់នោះទេកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2023ម្សិលមិញមានរឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលគឺគ្រប់គ្នា សម្ដែងដល់ការហួចចិត្តក្រោយពេលដែលរថយន្តប៉េសរបស់ក្រមអ្នកជួយសង្គ្រោះទៅបានប្រជាពលរដ្ឋជូនដំណឹងថាពួកគេប្រទេសឃើញកណ្ដាប់មチュមួយនៅតាមផ្លូវបើយោងទៅតាមការបញ្ជាក់គឺជាផ្លូវចូលទៅតាមផ្ទះនៅភូមិស្ថិតនៅក្នុងតំបន់វាលស្រែហើយចំណុចផ្លូវវៀងវាលស្រែខាងលើនេះត្រូវបានគេ ប្រាប់ឲ្យដឹងដែលថាជាផ្លូវឯកជនគឺមិនសូវមានអ្នកធ្វើដំណើឆ្លងកាត់នោះឡើយប៉ុន្តែនៅក្នុងថ្ងៃទី5ខែកក្កដាក៏ស្រាប់តែប្រទះឃើញនៅកណ្ដាលម CHU មួយគ្រឿងបានប្តីបដួលទៅនឹងកន្លែងនេះនៅវិលស្រែហើយរุกរាង នឹងពណ៌របស់វាគឺពណ៌សដ៏ស្អាតមិនត្រឹមតែបន្តទេអ្វីដែលធ្វើឲ្យនិស្សិតមិនបដជើងនេះទៅទៀតនោះគឺគ្រប់គ្នានាំគ្នាទៅពីនិតមើលគឺក្តាមមច្ចុនោះនឹងมันមានខើញវត្ថុឬក៏អ្វីនៅក្នុងក្តាមមច្ចុឡើយឬក៏มันមានសាកសពឡើយប៉ុន្តែ mon pe dai mien karanaich chru khdam achu ni ban sosay sa bonghos neu ku achab arom muay nai nai knong nu sosay yang doch ne tha riei riei tngai kamnaat tngai ti pi 9/2/2023 hai vie tham tngang pol pietha keu khat tru due mien neu tha ban ban thanam pwor khmau neu vie chamlaik ning ke ban ban pwor so peak ពាន់ជាមួយនៅរឿងនេះប៉ន្តែមិនតរត្រូវបានបတ်ទាំងស្រុងទេដោយមើលមិនឃើញនិងមិនច្បាស់យ៉ាងណាក៏ដោយបើយល់ទៅតាមការស�សាពីបរោះវ័យ73ឆ្នាំជាម្ចាស់ចំការឬម្ចាស់ស្រែនៅក្បែរផ្លូវប្រទេសឃើញកណ្ដាប់ទៅជູ່នោះបានប្រាប់ឲ្យដឹងថានៅវិលាមកប្រវត្តជាប្រាំមួយព្រឹកគាត់ដឹងបានចេញពីចំការដោយសំដងពីព្រោះថាគាត់នឹងត្រូវបတ်ភ្លើងទៅខ្វៀលគោនៅពេលនោះគាត់នឹងក៏បាន 꼿សំគាល់ឃើញដោយដែលមានប្រអប់ពណ៌ខ្មៅធំឲ្យវិញយ៉ាងដែលត្រូវបានគេដាក់ចោលនៅចំកណ្ដាលវាលស្រែហើយមុនដំបូងគាត់នឹងក៏បានតែមើលវាដែរនៅក្នុងប្រអប់ស្នោនោះទៅគាត់នឹងចតឡានដើម្បីទៅមើលនៅบ้านទៅចិត្តជាងនេះក៏ឃើញថាវាគឺបាយជាមឈូសពណ៌សរហូតធ្វើឲ្យមានករណីព្រួយបារម្ភយ៉ាងខ្លាំងហើយក៏ផ្លឹកភ្នែកអស់តែម្ដង នៅក្នុងនោះផងដែរបរោះវ័យ73ឆ្នាំខាងលើជាម្ចាស់ស្រែក៏បានបន្តទៀតថាលួពេលដឹងពេលឃើញគាត់នឹងក៏បានខលទូរស័ព្ទប្រាប់ទៅកាន់អ្នកជិតខាងក៏ដូចជាសមត្ថកិច្ចនិងប៉ូលីសទៅរួចដើម្បីមកពិនិត្យមើលចុងក្រោយនៅក្នុងកណ្ដាមជូរនេះมันមានអ្វីទេហើយកណ្ដាមជូរនេះគឺជាកណ្ដាមជូររបស់ឡាន8ដែលបានជ្រុះដោយសារតែឡាន8បើកនៅលើផ្លូវរលាក់នេះហើយជ្រុះដោយមិនដឹងខ្លួនដូច្នោះរឿងនេះកើតនៅក្នុងប្រទេស ហើយពលរដ្ឋមីនប៉ុណាំងដើម្បីទៅទៅបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like